តោះថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបទិញ mod ហើយ mod វាមានច្រើនហ្គេមអញ្ចឹងណាបើគ្នាយកចេះទិញមើលរបៀបទិញមើលអីចឹងទៅហើយមុននឹងយើងទិញបានយើងមើលសិនតំណែងណាដែលយើងចង់ទិញអីចឹងទៅហើយល្អខ្លាំងមែនតើយើងមានគ្រប់ហ្គេមទាំង iOS ទាំង Android អញ្ចឹងយើងទិញដំបូងវាអត់ទាន់ឲ្យយើងទិញទេដោយសារអីយើងអត់ទាន់មាន Gmail ហ្នឹងហើយអញ្ចឹងយើងត្រូវការ Gmail សិនដាក់ Gmail សិនមិនទិញបានហ្នឹងហើយអញ្ចឹងដំបូងនេះគឺយើងចូលកន្លែងគណនីហ្នឹងមកបាទចូលគណនីយើងចូលដាក់ account យើងដាក់ account Gmail ចូលទៅដល់បើយើងមាន connect មួយ Google យើង connect មួយ Google យកមកទៅតែបើអត់មានទេយើងដាក់ Gmail យើងមកនេះដាក់ផ្លឹបមកនេះខ្ញុំទៅ copy យក Gmail ខ្ញុំសិនហ្នឹងហើយហើយដាក់ Gmail យើងមកនេះជំរឿខ្ញុំសាញចូលទៅហ្នឹងហើយស្រួលស្រួលអត់មានអីបាក់ទេទិញ mod ហ្នឹងហើយយើងដាក់ Gmail ហើយកន្លែងនេះយើងដាក់ password ហ្នឹងហើយ password Gmail របស់យើងហ្នឹងហើយយើងដាក់ផ្លឹបចឹងទៅនេះចុច next ទៅវាទៅហើយវាបញ្ជូនទៅហើយអញ្ចឹងយើង connect Gmail សិនបានទិញ mod បានអញ្ចឹងយើងចុចអ្នក continue ហ្នឹងមកចុចតាមខ្ញុំចឹងមកស្រួលអត់មានអីបាក់ហ្នឹងហើយហើយកន្លែងនេះចាំវាបន្តិចសិនទៅហ្នឹងហើយចាំវាបន្តិចទៅវា connect ឲ្យឯនេះពេលដែលវា connect ឲ្យវាចូលមកវាឃើញ account យើងលើហ្នឹងហើយឃើញនេះ account យើងហ្នឹង account យើងដែលយើងបង្កើតមិញហ្នឹងហើយអញ្ចឹងយើងអាចចូលទៅទិញ mod បានហើយយើងរើសទៅយើងយក iOS ឬ Android តែសម្រាប់ខ្ញុំខ្ញុំទិញ iOS អញ្ចឹងណាឥឡូវមើល game ចង់យក PUBG ក៏បានអីក៏បានដែរហ្នឹងហើយហើយបើគ្នាយើងអត់មាន Gmail ទេចង់ឲ្យខ្ញុំទិញឲ្យគ្រាន់តែថតមកយកអាមួយណាអញ្ចឹងណាហ្នឹងហើយខ្ញុំទិញឲ្យបានដូចគ្នាហ្នឹងហើយតែឥឡូវខ្ញុំមកបង្ហាញគ្នាយើងពីរបៀបទិញដោយខ្លួនឯងហើយលះលឿនទៀតហ្នឹងហើយទិញបានភ្លាមភ្លាមហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំចង់បាន Xbox Pro ណាខ្ញុំចុចទិញឥឡូវនេះមកហើយឥឡូវនេះចំនួនចង់បានប្រហែលតែខ្ញុំទិញតែមួយបានហើយយើងលេងតែឯងហ្នឹងហើយអញ្ចឹងយើងយកតែមួយទៅតម្លៃវាអីយើងឃើញហើយអស់ហើយហ្នឹងហើយតម្លៃនេះតម្លៃវាលើហ្នឹងអីលើហ្នឹងហើយយើងចុចទូទាត់មកអញ្ចឹងពេលដែលយើងចុចទូទាត់មកវាលោត QR មកហើយណាលោត QR យើងមកហើយយើងថតទៅនេះយើងថតមកក្របទៅហើយយើងចូលទៅទូទាត់មកតាមធនាគារណាក៏បានដែរឥឡូវខ្ញុំទូទាត់តាមរយៈ ABA អញ្ចឹងណាអញ្ចឹងពេលដែលទូទាត់ហើយនេះយើងចុចនេះរួចរាល់អញ្ចឹងទៅហ្នឹងហើយរួចរាល់ទៅវាបញ្ជូនទៅ Gmail យើងហើយចំពោះ mod ហ្នឹងហើយហើយស្រួលហ្នឹងហើយហើយពេលដែលយើងចង់ទិញអីផ្សេងទៀតយើងចេញក្រៅមកយើងចង់បានអីគេដូចឥឡូវខ្ញុំចង់ទិញ Mobile Legends យើងគ្រាន់តែចុចមកបាទយើងនេះចុចថតអីខ្ញុំក៏បានដែរបើអត់ចេះទិញហ្នឹងហើយតែនេះបើចង់ទិញខ្លួនឯងទិញដោយលះទៀតហ្នឹងហើយយើងចុចចឹងមកហើយយើងចង់បានប្រហែលអីយើងចុចទូទាត់មកវាតម្លៃឲ្យយើងតាម Gmail មិញហើយ Gmail ដែលយើងបាន connect មុនហ្នឹងហ្នឹងហើយចឹងល្អខ្លាំងមែនតើអត់មានអីពិបាកទេអញ្ចឹងមានតែប៉ុណ្្នឹងបាទចំពោះការទិញ mod។